សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈនេះផងដែរខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1តាក់ទងទៅនឹងពេជ្រសូលីកាប៉ដឹងបែននិយ៉ាងនិងថៃនារីសុជាតាប្រិមិត្តជ្រាបច្បាស់រួចមកហើយរឿងរ៉ាវដ៏កក្រើកពេញបណ្ដាញទំនាក់ទំនងសង្គមដែលឡាយមានអ្នកចូលមើលរហូតដល់ 80,000 នោះយ៉ាងណាមិញយោងទៅតាមលិខិតអញ្ជើញរបស់នាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាចុះនៅថ្ងៃទី8ខែវិច្ឆិកា2019នេះបានអញ្ជើញឈ្មោះថៃនារីសុជាតាដែលជាកូនស្រីរបស់លោកថៃនរៈសត្យាអតីតរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈស្នាក់នៅផ្ទះលេខ 72D ផ្លូវ371ភូមិអូបៃក្អមសង្កាត់អូបៃក្អមខណ្ឌសែនសុខរាជធានីភ្នំពេញឲ្យចូលខ្លួនមកបំភ្លឺពាក់ព័ន្ធករណីប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមលិខិតអញ្ជើញនេះធ្វើឡើងក្រោយមានបណ្ដឹងរបស់ឈ្មោះគង់ស្រីពេជ្រភេទស្រីចុះនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019ក្នុងនោះថៃនារីសុជាតាចូលខ្លួនមកបំភ្លឺនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2019វេលាម៉ោង9ព្រឹកនៅនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាអគារ L ជាន់ទី1ក្នុងក្រសួងមហាផ្ទៃក្នុងនោះមានកញ្ញាលីសុគន្ធារីដែលត្រូវបានគេស្គាល់ថាជាកញ្ញាបេនីយ៉ាងក៏ត្រូវបានចូលខ្លួននៅក្នុងបណ្ដឹងនេះផងដែរចង់ជ្រាបច្បាស់ខ្ញុំបាទនឹងអានជូននៅពាក្យបណ្ដឹងមួយនេះដូចតទៅលិខិតអញ្ជើញយោងទៅតាមបណ្ដឹងរបស់គង់ស្រីពេជ្រភេទស្រីចុះនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019នាយកកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាសូមអញ្ជើញឈ្មោះលីសុគន្ធារីភេទស្រីទីលំនៅបច្ចុប្បន្នផ្ទះលេខ125ផ្លូវ143សង្កាត់បឹងកេងកងទី3ខណ្ឌចំការមនរាជធានីភ្នំពេញលេខទំនាក់ទំនង07960096ដើម្បីចូលខ្លួនមកបំភ្លឺពាក់ព័ន្ធទៅនឹងករណីប្រើបណ្ដាញទំនាក់ទំនងសង្គមទីកន្លែងនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាអគារ L ជាន់ទី1ក្នុងក្រសួងមហាផ្ទៃកាលបរិច្ឆេទថ្ងៃប្រហ័សទី14ខែវិច្ឆិកាឆ្នាំ2019វេលាម៉ោង 2:00 នាទីរសៀលបាទនេះគឺជាព័ត៌មានមួយដែលពេជ្រសូលីកាបានលាក់ទុកហើយត្រូវបានបញ្ចេញតាមរយៈ TVSB ខណៈពេលនេះផងដែរទាំងបេនីយ៉ាងនិងថៃនារីសុជាតាក៏កំពុងតែភ័យខ្លួនផងដែរក៏ព្រោះតែកន្លងមកគិតថាពេជ្រសូលីកាមិនតបតអ្វីប្រហែលជាគេទទួលចាញ់ហើយក៏ប៉ុន្តែនៅសុកសុកស្រាប់តែចេញនូវពាក្យបណ្ដឹងមួយនេះតាមរយៈ TVSB ដែលធ្វើឲ្យបេនីយ៉ាងមានអារម្មណ៍ថាភ័យផងដែរបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តបាទសូមស្វាគមន៍នឹងបន្តមកកាន់ព័ត៌មានទី2គឺតកតងទៅនឹងកញ្ញាមូលីកាឈ្នះពានរង្វាន់សហគ្រិនឆ្នាំអាស៊ាន CEO ផ្នែកសម្ភារមូលីកាដែលជាម្ចាស់ហាង NK មូលីកាWT Trading Co Ltd ត្រូវបានក្រុមហ៊ុន Luxury Smile ប្រគល់ពាន WT Net Idol Award ឆ្នាំ2019កាលពីថ្ងៃទី8ខែវិច្ឆិកា2019ដែលពិធីនេះរៀបចំនៅផ្សារទំនើប Eon Mall សែនសុខរាជធានីភ្នំពេញមូលីកាបង្ហាញអារម្មណ៍រីករាយយ៉ាងខ្លាំងចំពោះការបានពានរង្វាន់មួយនេះខណៈពេលមានក្រុមហ៊ុនជិត50ផ្សេងទៀតបានចូលរួមប្រកួត
ក្នុងវេទិកាដ៏ធំមួយនេះផងដែរមូលិកាបានទទួលពានរង្វាន់នេះដែលប្រគល់ដោយផ្ទាល់ដោយលោកជំទាវអៅសវណ្ណឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលដែលតំណាងឲ្យឯកឧត្តមមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលដោយឡែករង្វាន់ត្រូវបានក្រុមហ៊ុនលុចស៊ើរីស្មាយរៀបចំប្រគល់ពានសហគ្រិនឆ្នើមអាស៊ាន CEO ធំជាងគេបំផុតដល់ម្ចាស់អាជីវកម្មផ្នែកសម្ភារមាន3កម្រិតទី1 The Top 20 Asian Successful CEO Award 2019 ទី2 WT Net Idol Award 2019និងទី3 The Successful CEO of the Year 2019ដែលឡែកមូលិកាវិញឈ្នះពានទី2គឺ WT Net Idol Award ឆ្នាំ2019តាមការដឹងពីអ្នករៀបចំកម្មវិធីបានបង្ហើបឲ្យដឹងថាមូលហេតុដែលកញ្ញាមូលីកាឈ្នះពានមួយនេះដោយសារតែក្រុមហ៊ុនរក្សាសម្ភារៈរបស់នាងដែលមានឈ្មោះថា NK Molika Beauty Trading Co Ltd មានអញ្ញាប័ណ្ណត្រឹមត្រូវដែលទទួលស្គាល់ដោយក្រសួងសុខាភិបាលនិងក្រសួងពាណិជ្ជកម្មហើយផលិតផលរបស់នាងមានគុណភាពព្រមទាំងមានអតិថិជនគាំទ្រច្រើនទើបជំរុញឲ្យមូលីកាទទួលបានពានដ៏អស្ចារ្យមួយនេះអតីតតារាចម្រៀងនៅក្នុងផលិតកម្មរ៉ុកមូលីកាបានឲ្យដឹងថាការបានពានរង្វាន់នេះជាកិត្តិយសមួយសម្រាប់រូបនាងដែលរឹតតែមានកម្លាំងចិត្តនិងជំរុញឲ្យកាន់តែខិតខំប្រឹងប្រែងលើអាជីវកម្មក្រៅសិល្បៈមួយនេះឲ្យកាន់តែរឹងមាំថែមទៀតផងនាងបានបន្តទៀតថាសប្តាហ៍ថ្ងៃមានអតិថិជនច្រើនណាស់ដែលគាំទ្រផលិតផលរបស់នាងហេតុនេះហើយការទទួលបានពាននេះនឹងធ្វើឲ្យពួកគាត់កាន់តែមានទំនុកចិត្តចំពោះផលិតផលនៅហាងរបស់នាងកាន់តែច្រើនជាក់ជាមិនខានដោយឡែកអ្នករៀបចំកម្មវិធី Asian Successful CEO Award 2019វិញបានបង្ហើបឲ្យដឹងថាកម្មវិធីមួយនេះរៀបចំឡើងសម្រាប់បងប្អូនដែលជាតារាល្បីៗ Net Idol និងជាម្ចាស់អាជីវកម្មខាងគ្រឿងសម្អាង Salon Spa Clinic និងកែសម្ផស្សកម្មវិធី ASEAN Successful CEO Award ឆ្នាំ2019ប្រពំធ្វើឡើងដើម្បីជំរុញទៅដល់បងប្អូនតារានិងអ្នកសិល្បៈផ្សេងផ្សេងជាពិសេសអ្នកជំនួញដែលមានបំណងក្នុងការពង្រឹងសក្តានុពលនៃអាជីវកម្មរបស់ខ្លួនជាមួយដៃគូសហការឲ្យកាន់តែមានឈ្មោះបោះសម្លេងទាំងក្នុងនិងក្រៅប្រទេសក្រោយពេលពួកគេទទួលបានពានដែលទទួលស្គាល់ដោយក្រសួងសុខាភិបាលនេះគួររំលឹកថាមូលីកាអតីតតារាចម្រៀងរបស់ផលិតកម្មរ៉ុកបានផ្អាកពីអាជីពចម្រៀងមួយអន្លើងាកមកបើកហាងថែរក្សាសម្រស់ដែលចំណាយទុន $100,000កាលពីថ្ងៃទី27ធ្នូឆ្នាំ2018ហើយនៅពេលនេះរូបនាងជាអ្នកជោគជ័យនិងលេចធ្លោខ្លាំងម្នាក់ដែលលក់ផលិតផលតាមអនឡាញមានអ្នកគាំទ្រច្រើនរហូតធ្វើឲ្យរូបនាងមានជីវភាពធូរធារព្រមទាំងបានទិញរថយន្តទំនើប2គ្រឿងជិះឆ្លាស់គ្នាទៀតផងគឺ Range Rover Series ឆ្នាំ2015និង Lexus OX450H ក៏ប៉ុន្តែមូលិកាថារូបនាងមិនបោះបង់អាជីពចម្រៀងនោះទេគឺនឹងវិលទៅរកពេលវេលាសមស្របណាមួយប៉ុន្តែមិនចូលផលិតកម្មណាទៀតឡើយដោយត្រៀមរៀបចំចំណាយលុយផ្ទាល់ខ្លួនធ្វើបទចម្រៀងដោយខ្លួនឯងតែម្ដងបាទនេះគឺជាការលើកឡើងរបស់បាទមូលិកាដែលជាម្ចាស់ហាងសាឡុនដ៏ធំមួយនៅក្នុងប្រទេសកម្ពុជាបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី3ដែលជាព័ត៌មានបន្ត
បាទសូមស្វាគមន៍នឹងបន្តមកកាន់ព័ត៌មានទី3គឺតកតងទៅនឹងលេចមុខតារាសិចស៊ីវ៉ាន់វលៈថត MV ជាមួយនឹងកូនប្រុសរូបសង្ហារបស់លោកព្រាបសវ័តស្និទ្ធស្នាលមិនធម្មតាមួយរយៈចុងក្រោយនេះយើងឃើញថាកូនប្រុសសង្ហារបស់លោកព្រាបសវ័តហាក់បីដូចជាស្ងប់ស្ងាត់នៅក្នុងការងារសិល្បៈមួយរយៈមិនសូវជាបានលេចមុខនៅក្នុងកម្មវិធីនិងចេញបទចម្រៀងថ្មីៗដូចជាកាលពីពេលមុនឡើយជាក់ស្ដែងកាលពីពេលថ្មីៗនេះក៏ស្រាប់តែឃើញតារាប្រុសរូបនេះបានធ្វើការត្រៀមខ្លួននៅក្នុងការថតបទចម្រៀងថ្មីក្រោយពេលស្ងាត់សិល្បៈមួយរយៈពេលក៏ប៉ុន្តែអ្វីដែលកាន់តែចាប់អារម្មណ៍នោះគឺ MV ថ្មីរបស់សវ័តនីវ៉ាន់និងសវ័តនីនៀកក៏លេចមុខនៅតារាស្រីដ៏សិចស៊ីគឺកញ្ញាវ៉ាន់វលៈត្រៀមថតជាមួយគ្នាចេញនៅក្នុងពេលឆាប់ៗនេះតាមរយៈរូបភាពក្រៅឆាកប៉ុន្មានសញ្ញករបស់តារាស្រីរូបនេះបានធ្វើការបង្ហាញជាមួយនឹងភាពស្និទ្ធស្នាលគ្នាបើទោះបីជាការថត MV ជាមួយគ្នានៅលើកនេះគឺជាលើកដំបូងយ៉ាងណាក្តីទន្ទឹមនឹងគ្នានេះដែរបណ្ដាអ្នកគាំទ្រជាច្រើនពិតជាទន្ទឹងរង់ចាំខ្លាំងនៅក្នុងការទស្សនាវីដេអូ MV ដែលសម្ដែងដោយតារាស្រីរូបនេះក្រោយពេលរូបនាងពិតជាមានសមត្ថភាពល្អនៅក្នុងការសម្ដែងស្របពេលដែលបទចម្រៀងរបស់កូនកូនលោកព្រាបសវ័តក៏ពិរោះនិងមានអត្ថន័យខ្លាំងបើយើងនឹងចាំមើលថាតើបវ៉ាន់វលៈដែលប៉ះគ្នាជាមួយនឹងកូនប្រុសទាំងពីររបស់លោកព្រាបសវ័តនឹងមានបុភិបប៉ិនប្រសពនិងមានភាពតេទៀងកម្រិតណានោះសូមបងប្អូនទាំងអស់គ្នារងចាំតាមដានទស្សនានៅក្នុងពេលឆាប់ឆាប់បន្តិចទៀតនេះដែលហងមាសនឹងចេញជាផ្លូវការហើយបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងសូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អគ្រប់ពេលវេលានិងគ្រប់ទីកន្លែង។